បងចែម បាទ OK តោះលោកចែមបកស្រាយបទអីដែរបាទ បុប្ផាក្រពុំ បុប្ផាក្រពុំភ្លេងត្រៀមតោះ 1 2 3 ជប់ទុងចិនបងស្មុតស្មឹងស្រងកែវលៀងស្នេហ៍បងជុំពេលលើស្រីដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញោមញ័រទេ អូនមិនភ្លេងទេចាំភ្លេងលេងដេញអណៃវិញល្អជាងពិបាកហត់ ភ្លេងលេងមិនទាន់ទេបាទ អណៃសុំម្ដងទៀតណាអូនណា តោះត្រៀមតោះ1 2 3សូមមេត្តាអនុញ្ញាតឲ្យភ្លេងតាមតាន់ផងបើច្រៀងលោកណាបាទអរគុណបុផាជួបទុំត្រង់កែវលៀងស្នេហ៍បងជុំពេលលើស្រេងដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញាប់ញ័រទេខ្លះស្រីមានម្ចឹងរាំងសាក បានហើយទៀតបានអរគុណ អរគុណសូមជើញបេក្ខជនទី2បាទអរគុណហើយទីបែកបាទសូមជើញបាទអ្នកណាគេដែរបាទ កែលោកតាកែវសារ៉ាត់ ណែណែអើវាអញ្ចឹងទៅបាត់អីដែរបាទលោកកែវសារ៉ាត់បាទបាទបាត់អីវណ្ណៈស្នេហ៍វណ្ណៈស្នេហ៍ភ្លេងនឹងអត់ចេះបាទ អូក្រុមនេះអត់បានទេចេះចំមកលៀនបត់ បងធា យើងគាត់គោលេងហ្នឹងចាបងដឹងបងគឺជាអ្នកក្រ កែវសារ៉ាត់ណាមកមានពូលឯណា មកគោទាំងពីរ ទេ សប្តាហ៍នេះមិន សប្តាហ៍នេះមិនចឹងឃើញទី1គោសុបាយទី2ចង់គោដែរ តោះសុំភ្លេងម្ដងទៀត សុំម្ដងទៀត កុនឆាកផងកុំឲ្យភ័យ តោះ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 សុំគោលើកទី2 1 2 3ជម្រាបបងអូនថាឱកាសលើកចុងក្រោយហើយគ្មានទេលើកទី3 បាទប្រយ័ត្នអត់មានឱកាសលើកទី3ត្រៀមស្រាប់កន្លែងចូល ភ្លេងមិនទេតោះច្រៀងយក តោះឥឡូវគោកមក តោះច្រៀងយកច្រៀងយក សុំគោកមកត្រៀមមើលទៅបែបទៅអត់មុខទេ1 2 3 អ្វីទៀតហើយប្រូភ្លេចទៀត ឥឡូវបងចាំកន្លែងណាបងច្រៀង រូបបងអ្នកក្រ បាទសុំសម័យ OK បាទជួយបើកទៅបាត់ទៅរួចវាភ្លេចតោះ1 2 3អត់ពេលស៊ីម៉ោងទៀតឥឡូវមិន ខ្ញុំអ្នកក្រប្រឹងត្រដរស់អាអងគេទយងគេឈ្មោះអាព្រៃវណ្ណាងទៅទៀមគ្មានសិនហាស្ដីខងពីចរណៃអ្នកមានតោភ្ងាស្រវាចាំផ្កាយខ្លាយជានាងតោស្នេហ៍គ្មានកំហងខ្វះពីសន្យាតែក្តីស្នេហ៍ឆ្ងាយដូចចានត្រា អ៊ីណូបង អ៊ីណូ ហ្នឹងហើយតោះបត់អីអ៊ីណូ ប្រុសកញ្ញាញ់ខូចចិត្ត ប្រុសកញ្ញាញ់ខូចចិត្តទៀតអើបត់ឲ្យនឹងអ្នកច្រៀងដូចគ្នា ចេះបត់ហ្មង ចេះរើបត់ត្រូវមួយមុខទៀតខិតទៅតិចខិតទៅតិចឲ្យតារាចម្រៀងយើងច្រៀង ចា បាទ បាទចឹងត្រៀម1 2 3 សុំសាសំឃ្លានចិត្តមួយឆ្នាំឈឺរោងកំមិនឃើញសង្សារវល់ហួយស្នាមថើបក្លិនជួបត្ពួលមិនរលំនោះទេថ្លៃសល់ទាំងចិនមិត្តស្រីឈឺណាស់ពេញទ្រូងព្រោះខ្ញុំយំឈួយំឈួយំពេលតាមទន់មុំរៀបការអូខ្ញុំសល់ត្រឹមនេត្រស្ពីមកទេអូនបានជួបប្រថ្មីគេអូស្បែកគេសុខใจលយសុំអូនចានសុំសាខ្ញុំភ្លាមភ្លាមមានថ្មីព្រួយស្មោះសរួមគ្រូនាងដៀលបេអូនទ្របធនស្បែកខ្មៅមិនសូរិមនុស្សប្រងគេសុំហើយជុំសុខទុំនេត្រាដើរចេញទាំងចិត្តសោកាឬចិត្តសងសាលេងត្រឡំលុះមរណា អរគុណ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 អរសូមអញ្ជើញបេក្ខជនចុងក្រោយ កុំតាន់កុំតាន់ លោកស្រីសុនចន្ទថា លោកស្រី បងកញ្ញា អោកសគុណកញ្ញាអេកញ្ញាមើល ចំមុនអោសកលកញ្ញាយូ ណែ ណូ ណែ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 គេលឺមុនអរសូមអញ្ជើញអោកសគុណកញ្ញាមកមុខនេះ តត តត ខ្ញុំចង់ប្រាប់ថាឈ្មោះខ្ញុំឈ្មោះកញ្ញាខ្ញុំមិនច្រៀងបើអត់ស្គមកញ្ញា តែហ៎ ឃើញទេថាឃើញខ្ញុំថាចាំបាត់ខ្ញុំថាគាត់ឈ្មោះកញ្ញាកញ្ញាហើយ ខ្ញុំថាគាត់សកលនេះ តាមពិត អត់ជឿឯង តាមពិតគាត់ប្រាប់មុនណាពេលប្រកាសគាត់ថាគាត់ឈ្មោះកញ្ញា ហ្នឹងហើយឥឡូវយើងទីតទៀត អត់ទៀត កញ្ញាសកលនីសា ឈ្មោះកញ្ញាបែរជាងបត់មានសុខសភាបាទខ្ញុំថា ខ្ញុំច្រៀងបត់កញ្ញាស៊ូវីសា ណែថាវីសាវីសាមើល តែកុំមកលេងនោះ អត់ទោសមាត់នឹងអាសាមានភ្នែកតោះសូមអញ្ជើញបាទ អមុនសុំមុននឹងខ្ញុំច្រៀងសុំទេដៃមួយសិន យេកោពីនាយមកដែរ ណែសប្តាហ៍នេះដូចខ្លាំងជាងសប្តាហ៍ណាណាបង ខ្ញុំច្រៀងចម្រៀងបានមានចំណងជើងថាកុំលើកទូរស័ព្ទគេពេលនៅក្បែរអូន អូ ហាមិនឲ្យលើកទៀត អាចចុះបើគាត់ធ្វើការកៅទូរស័ព្ទមិនទៅ សំខាន់យើងស្អាតណា តោះ ណា សូមត្រៀមរាប់ជូន1 2 3 ព្រោះចិនព្រោះតែស្រឡាញ់ខុសទេខុសដែរទេបើសិនវាមេឲ្យស្មងបេះដូងអូននេះឲ្យបងទាំងអង្គសង្ឃឹមបងក៏ស្មោះនឹងអូនដូចគ្នាស្នេហាជួនកាលធ្វើឲ្យអូនខ្លាចចេះតែខ្លាចថាពួកយើងអាចបែកគ្នាបេះដូងអូននេះចេះតែទៀមទាចង់ធ្វើជាមនុស្សដែលបងនឹកគ្រប់ពេលសូមកុំលើកទូរស័ព្ទគេពេលអូននៅក្បែរដឹងទេថាអូនខូចចិត្តស្ដាប់ឮជាហួរកុំរឹតខ្លាចស្នេហ៍ពិតគ្មានតម្លៃចង់ឲ្យរូបបងដូចគេគឺជារក្សាអ្វីនៅក្បែរដៃកុំធ្វើឲ្យអូនសង្ស័យចោលចេះរឹកព្រានីរីពីថ្ងៃនេះតទៅ សូមសម្ដីស្វាគមន៍ទាំងអស់គ្នាចាអរគុណចាបេក្ខនារីចុងក្រោយកញ្ញាមាសសុកសោភា អ៊ីវ៉ា កញ្ញាសុកពិសី ចាបាត់អីដែរអូន ស្រឡាញ់គ្នារហូតបានទេ ពីណាច្រៀង ភ្លេចទៀត កុំនិយាយសម្លុតគ្នាគ្នាភ័យ មកដូចមកប្រហែល សប្តាហ៍នេះដូចយើងខ្លាំងមក សង្ស័យសែនស្រាសមក ឥឡូវចាប់ផ្ដើមហ្មងណោះ បាទ ចា ត្រៀម1 2 3 ចង់បញ្ជាព្រមមេនងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រោះប្រែស្នេហ៍ឡើយមិនដែលគិតថា កំឡងទៀត សូមដាក់ចំណងជើងសប្តាហ៍វគ្គសុបិនខ្លាយជាការពិតខែទី3សប្តាហ៍ទី1នេះឈ្មោះថាសប្តាហ៍គោ 1 2 3តាអូន ចង់បញ្ជាព្រមមេនងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រោះប្រែស្នេហ៍ឡើយសន្យាថានឹងមើលថែត្រាន់ត្រយមិនធ្វើឲ្យបងខកចិត្តឡើយថ្លៃ ចាប់ពីថ្ងៃនេះពីពេលនេះទៅអូននឹងពីពៅត្រូវកាន់ដៃគ្នារហូតសន្យាថានឹងមិនក្បត់គ្នាត្រូវចាំពីសន្យាណាបង អរគុណ បាទសូមជម្រាបមកមុខទាំងអស់គ្នា អរគុណអូនជួយអូនមកផ្លែនេះហ៎គេស្ញាប់បានមកទេ អរគុណឥឡូវយើងនឹងធ្វើការជ្រើសនៅបេក្ខជនដើម្បីបន្តទៅវគ្គក្រោយទៀតបាទលោកចម្រុងសូមជួយទេព្រោះកំពុងឈឺក្បាលខ្លាំងខ្ញុំបាទ បើសិនជាគ្រប់ត្រូលលោកខាន់ជេមសូមសម្លេងស្វាគមន៍បាទ បាទអរគុណលោកខាន់ជេមអាចអញ្ជើញទៅខាងស្ដាំដៃនោះបាទពាក់ពួកសុវត្ថិភាពផងបាទ ចា បើសិនជាគ្រប់ត្រូលដល់តារាជំនាញដេតកាលោកកែវសារ៉ាត់សូមសម្លេងស្វាគមន៍ ពីរជំហាន មកមុខបដអសន្នសិនឲ្យតែអត់ចាំប្រូបែបនេះគុំតែធ្លាក់នៅសប្តាហ៍ក្រោយទេបាទ ណែលោកណែនេះ អ៊ីណូ អ៊ីណូ បើសិនជាគ្រប់ត្រូលប្រុសកញ្ញាញ់ខូចចិត្តសូមសម្លេងស្វាគមន៍ បាទសូមលោកអ៊ីណូទៅឲ្យលឿនដើម្បីឲ្យតាន់នឹងណែ លោកខាន់ជេម ខាន់ជេមបាទ បើសិនជាគ្រប់ត្រូលដល់លោកឆនសុវណ្ណរិទ្ធសូមសម្លេងស្វាគមន៍បាទ បាទទៅបន្តបន្ទាប់គ្នាទៅតាន់ផ្លូវអត់ស្ទះ បើសិនជាគ្រប់ត្រូលដល់កញ្ញាឈ្មោះកញ្ញាតែបកស្រាយបទរបស់កញ្ញាសុវិសាសូមសម្លេងស្វាគមន៍បាទ បាទ មកខាងមុខ សូមអធិស្ឋានសូមម្ដងទៀតបាទបាទគ្រប់ត្រូលសុវិសាសូមសម្លេងស្វាគមន៍សូមមកមុខមកជំហានសិនអូខេ បាទបើសិនជាគ្រប់ត្រូលដល់តារាជំនាញអត់ចាំឈ្មោះសូមសម្លេងស្វាគមន៍បាទចុងក្រោយ បាទអញ្ចឹងអាចជើញទៅឲ្យតាន់តារាចម្រៀង3រូបយើងខាងមុនបាទឥឡូវនេះគឺជំរុះវគ្គចុងក្រោយសូមមកឃ្លាដែលអត់មានភ្លេងហើយបាត់ថ្មីត្រៀម1 2 3 បាត់លោកកែវសារ៉ាត់ដែរបែរបាត់កុំឲ្យបាត់នឹងបាទ ច្រៀងបានទេបើថាអត់ច្រៀងធ្លាក់ហើយ ណែ បាត់ដដែលក៏បានដែរកុំឲ្យគាត់គិតយូរ ជាងបាត់ផ្សេងលក្ខខណ្ឌព្រោះបើនៅតែបែបនេះទៅប្រកួតតទៀតទៅប្រកួតធ្វើអីទៅអត់ឈ្នះគេដែរហ្នឹងអូខេត្រៀមខ្ញុំบอกไปបើអត់ច្រៀងទេគឺចប់1 2 3 ស្រេកទាំងខ្លាំងណាស់អ្នកម្ដាយកូនអើយស្លាប់មិនឡើយហើយអោលោកមានគុណខ្ញុំខំអ្វីបានជាធ្វើទីរុនអាអ្នកម្ដាយមានគុណសូមជួយកូនផង បាទអរគុណ អរគុណ សូមឲ្យបេក្ខនារីត្រៀម1 2 3 មនុស្សមានបេះដូងមួយហេតុអ្វីត្រានត្រើយមានដល់100បងមិនសមនឹងមកម្នាក់នេះឡើយថាបងធ្វើឲ្យឈឺចាប់ប៉ុណ្ណាមានអារម្មណ៍ទេ បាទអរគុណអានេះមិនមែនច្រៀងនេះគឺលក្ខណៈស្រែកយកតែម្ដង មិនមែនស្រែកគឺជំទាតែម្ដង ឥឡូវនេះបាទគាំទ្រតារាចម្រៀងអតីតកាលបន្តដំណើរទៅមុខទៀតសូមសម្លេងស្វាគមន៍បាទគាំទ្រតារាចម្រៀងដែលស្រែកជំទាយកតែម្ដងសូមសម្លេងស្វាគមន៍បាទអញ្ចឹងយើងរកឃើញហើយអ្នកដែលទៅវគ្គបន្តគឺតំណាងឲ្យតារាចម្រៀងអតីតកាលរបស់យើងអរគុណអញ្ជើញទៅជួបជាមួយក្រុមការងារដែលជាអ្នកដឹកនាំកម្មវិធីបាទសូមអញ្ជើញ បាទអរគុណអរគុណដល់ការតាមដានរបស់លោកអ្នកបើសិនជាយើងខ្ញុំទាំង3នាក់ក៏ដូចជាក្រុមការងារដំណើរការកម្មវិធីមានការថតខុសឆ្គងត្រង់ពាក្យសម្ដីឬក៏កាយវិការព្រមសមរម្យដោយចេតនាក៏សូមខន្តីអភ័យទោស សំឡងទៀត សូមដាក់ចំណងជើងសប្តាហ៍វគ្គសុបិនខ្លាយជាការពិតខែទី3សប្តាហ៍ទី1នេះឈ្មោះថាសប្តាហ៍គោ 1 2 3តាអូន ចង់បញ្ជាប្រាប់បេះដូងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រួប្រែស្នេហ៍ឡើយសន្យាថានឹងមើលថែត្រាន់ត្រយមិនធ្វើឲ្យបងខកចិត្តឡើយថ្លៃចាប់ពីថ្ងៃនេះពីពេលនេះទៅអូននឹងពីពៅត្រូវកាន់ដៃគ្នារហូតសន្យាថានឹងមិនក្បត់គ្នាត្រូវចាំពីសន្យាណាបង បាទសូមជម្រាបមកមុខទាំងអស់គ្នា អរគុណអូនជួយអូនមកផ្លែនេះហ៎គេស្ញាប់បានមកទេ អរគុណឥឡូវយើងនឹងធ្វើការជ្រើសនៅបេក្ខជនដើម្បីបន្តទៅវគ្គក្រោយទៀតបាទលោកចម្រុងសូមជួយទេព្រោះកំពុងឈឺក្បាលខ្លាំងខ្ញុំបាទ បើសិនជាគ្រប់ត្រូលលោកខាន់ជេមសូមសម្លេងស្វាគមន៍បាទ បាទអរគុណលោកខាន់ជេមអាចអញ្ជើញទៅខាងស្ដាំដៃនោះបាទពាក់មួកសុវត្ថិភាពផងបាទ ចា បើសិនជាគ្រប់ត្រូលដល់តារាជំនាញដេតកាលោកកែវសារ៉ាត់សូមសម្លេងស្វាគមន៍ ពីរជំហាន មកមុខបដអសន្នសិនឲ្យតែអត់ចាំប្រូបែបនេះគុំតែធ្លាក់នៅសប្តាហ៍ក្រោយទេបាទ ណែ លោកនេះ អ៊ីណូ អ៊ីណូ បើសិនជាគ្រប់គ្រងប្រុសកញ្ញាញ់ខូចចិត្តសូមសម្លេងស្វាគមន៍ បាទសូមលោកអ៊ីណូទៅឲ្យលឿនដើម្បីឲ្យតន់នឹងណែ លោកខាន់ជេម ខាន់ជេមបាទ បើសិនជាគ្រប់គ្រងដល់លោកឆនសុវណ្ណរិទ្ធសូមសម្លេងស្វាគមន៍បាទ បាទទៅបន្តបន្ទាប់គ្នាទៅតន់ផ្លូវអត់ស្ទះ បើសិនជាគ្រប់គ្រងដល់កញ្ញាឈ្មោះកញ្ញាតែបកស្រាយបទរបស់កញ្ញាសុវិសាសូមសម្លេងស្វាគមន៍បាទ ចាមកខាងមុខ សូមអធិស្ឋានសូមម្ដងទៀតបាទបាទគ្រប់គ្រងសុវិសាសូមសម្លេងស្វាគមន៍សូមមកមុខមកជំហានសិនអូខេ បាទបើសិនជាគ្រប់គ្រងដល់តារាជីវិតអត់ចាំឈ្មោះសូមសម្លេងស្វាគមន៍បាទចុងក្រោយ បាទអញ្ចឹងអាចជើញទៅឲ្យតន់តារាចម្រៀង3រូបយើងខាងមុនបាទឥឡូវនេះគឺជំរុះវគ្គចុងក្រោយសូមមកឃ្លាដែលអត់មានភ្លេងហើយបាត់ថ្មីត្រៀម1 2 3 បាត់លោកកៅសារ៉ាត់ដែរបែរបាត់កុំឲ្យបាត់នឹងបាទ ច្រៀងបានទេបើថាអត់ច្រៀងធ្លាក់ហើយ ណែ បាត់ដដែលក៏បានដែរកុំឲ្យគាត់គិតយូរ ច្រៀងបាត់ផ្សេងលក្ខខណ្ឌព្រោះបើនៅតែបែបនេះទៅ ជែម បាទអូខេតោះលោកជែមបកស្រាយបាត់អីដែរបាទ បុប្ផាក្រពុំ បុប្ផាក្រពុំភ្លេងត្រៀមតោះ 1 2 3 ជប់ទុងចិនបងស្មុតស្មឹងស្រងកែវលៀងស្នេហ៍បងជុំពេលលើស្រីដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញោមញ័រទេ អូនមិនភ្លេងទេចាំភ្លេងលេងដេញអណៃវិញល្អជាងពិបាកហត់ ភ្លេងលេងមិនទាន់ទេបាទ អណៃសុំម្ដងទៀតណាអូនណា តោះត្រៀមតោះ1 2 3 សូមមេត្តាអនុញ្ញាតឲ្យភ្លេងតាមតាន់ផងបើច្រៀងលោកណាបាទអរគុណ បុផាជួបទុំស្រងកែវលៀងស្នេហ៍បងជុំពេលលើស្រេងដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញាប់ញ័រទេក្លិនស្រីមានម្ចឹងរាំងសាក បានហើយទៀតបានអរគុណ អរគុណសូមជើញបេក្ខជនទី2បាទអរគុណ ហើយទីនឹងបាយបាទសូមជើញ បាទអ្នកណាគេដែរបាទ កែលោកតាកែវសារ៉ាត់ ណែអើវាអញ្ចឹងទៅ បាត់អីដែរបាទលោកកែវសារ៉ាត់បាទ បាត់អី វណ្ណៈស្នេហ៍ វណ្ណៈស្នេហ៍ ភ្លេងនឹងអត់ចេះបាទណា អូក្រុមនេះអត់បានទេចេះចង់មកលៀនបត់ បងធា យើងគាត់គោលេងហ្នឹង ចា សន្យាតែក្តីស្នេហ៍ឆ្ងាយដូចចានទ្រាបានត្រឹមក្រំគ្រាស្នេហ៍ត្រូវខ្ចាន់ព្រាន់ ចា អរគុណច្រើនលោកកែវសារ៉ាត់បាទ អ៊ីណូបង អ៊ីណូ ហ្នឹងហើយតោះបាត់អីអ៊ីណូ ប្រុសកញ្ញាញ់ខូចចិត្ត ប្រុសកញ្ញាញ់ខូចចិត្តទៀតអើបាត់ឲ្យនឹងអ្នកច្រៀងដូចគ្នា ចេះរើបត់ហ្មង ចេះរើបត់ត្រូវមួយមុខទៀតបាទខាត់ទៅបន្តិចខាត់ទៅបន្តិចឲ្យតារាចម្រៀងយើងច្រៀង បាទ បាទត្រៀម1 2 3 សូមសាសំឃ្លានចិត្តមួយឆ្នាំឈឺរោមកំមិនឃើញសង្សារហុលហួយស្នាមថើបក្លិនជួបពួលមិនរលំនោះទេថ្លៃសល់ទាំងចិត្តមិត្តស្រីឈឺណាស់ពេញទ្រូងព្រោះខ្ញុំយំឈរយំឈរយំពេលតាមទន់មុំរៀបការអូខ្ញុំសល់ត្រឹមលេត្រស្ពីមកទេអូនបានជួបប្រថ្មីគេអូស្បែកគេសុខใจលយសុំអូនចានសុំសា អរគុណអរគុណហើយសូមអញ្ជើញបេក្ខជនចុងក្រោយ កុំតាន់ លោកស្រីសុនចន្ទថា លោកស្រី បងកញ្ញា អោកសគុណកញ្ញា កញ្ញា អេគេទ្រីមក ចំមុនឲ្យសកលកញ្ញាយូ ណែ ណូ ណែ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 គេលឺមុនអសូមអញ្ជើញអោកសគុណកញ្ញាមកមុខនេះ តត ត បងខ្ញុំចង់ប្រាប់ថាឈ្មោះខ្ញុំឈ្មោះកញ្ញាខ្ញុំមិនច្រៀងបងអោសកញ្ញា តែហី ឃើញទេថាឃើញឃើញទេខ្ញុំថាចាំបាត់ខ្ញុំថាគាត់ឈ្មោះកញ្ញាកញ្ញាហើយ ខ្ញុំថាគាត់សកលនេះ តាមពិត អត់ជឿឯង តាមពិតគាត់ប្រាប់មុនណាពេលប្រកាសគាត់ថាគាត់ឈ្មោះកញ្ញា ហ្នឹងហើយឥឡូវយើងទីតទៀត ហើយទៀត អឺ កញ្ញាសកលនេះសា ឈ្មោះកញ្ញាបែរជាងបត់មីសុកសភាបាទខ្ញុំថា ខ្ញុំច្រៀងបទកញ្ញាស៊ូវីសា ណែថាវីសាវីសាមើល តែកុំមកលេងនោះ អត់ទោសមាត់នឹងអាសាមានភ្នែកតោះសូមជើញបាទ អមុនសុំមុនខ្ញុំច្រៀងសុំតែដៃមួយសិន យេកោពីនាយមកដែរ ណែសប្តាហ៍នេះដូចខ្លាំងជាងសប្តាហ៍ណាណាទាំងអស់ ខ្ញុំច្រៀងចម្រៀងបានមានចំណងជើងថាកុំលើកទូរស័ព្ទគេពេលនៅក្បែរអូន អូ អាមិនឲ្យលើកទៀត អាចចុះបើគាត់ធ្វើការក្រៅទូរស័ព្ទមិនទៅ សំខាន់យើងស្អាតណា តាសូមជម្រាបរាប់ជូន1 2 3 ព្រោះចិនព្រោះតែស្រឡាញ់ខុសទេខុសដែរទេបើសិនវាមេឲ្យស្មងបេះដូងអូននេះឲ្យបងទាំងអង្គសង្ឃឹមបងក៏ស្មោះនឹងអូនដូចគ្នាស្នេហាជួនកាលធ្វើឲ្យអូនខ្លាចចេះតែខ្លាចថាពួកយើងអាចបែកគ្នាបេះដូងអូននេះចេះតែទៀមទាចង់ធ្វើជាមនុស្សដែលបងនឹកគ្រប់ពេលសូមកុំលើកទូរស័ព្ទគេពេលអូននៅក្បែរដឹងទេថាអូនខូចចិត្តស្ដាប់ឮជាហួរកុំរឹតខ្លាចស្នេហ៍ពិតគ្មានតម្លៃចង់ឲ្យរូបបងដូចគេគឺចេះរក្សាអ្វីនៅក្បែរដៃកុំធ្វើឲ្យអូនសង្ស័យចោលចេះរឹកព្រានីរីពីថ្ងៃនេះតទៅ សូមជម្រាបស្វាគមន៍ទាំងអស់គ្នាចាអរគុណចាបេក្ខនារីចុងក្រោយកញ្ញាមាសសុកសោភា អ៊ីវ៉ា កញ្ញាសុកពិសី ចាបត់អីដែរអូន ស្រឡាញ់គ្នារហូតបានទេ ពីណាច្រៀង ភ្លេចទៀត កុំនិយាយសម្លុតគ្នាគ្នាភ័យ មកដូចមកប្រហែល សប្តាហ៍នេះដូចយើងខ្លាំងមក សង្ស័យសែនស្រាសមក ឥឡូវចាប់ផ្ដើមហ្មងណោះ បាទ ចា ត្រៀម1 2 3 ចង់បញ្ជាព្រមមេនងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រោះប្រែស្នេហ៍ឡើយមិនដែលគិតថា បងដឹងបងគឺជាអ្នកក្រ កៅសារ៉ាត់ណាបើមានពូលឯណា មកគោទាំងពីរ ទេ សប្តាហ៍នេះមិន សប្តាហ៍នេះមិនចឹងឃើញទី1កោសបាយទី2ចង់កោដែរ តោះសុំភ្លេងម្ដងទៀត កុនឆាកផងកុំឲ្យភ័យ តតតតសុំកោលើកទី2 1 2 3 ជម្រាបបងអូនថាឱកាសលើកចុងក្រោយហើយគ្មានទេលើកទី3 បាទប្រយ័ត្នអត់មានឱកាសលើកទី3ត្រៀមស្រាប់កន្លែងចូល ភ្លេងមិនទេតោះច្រៀងយក តោះឥឡូវគោកមក តោះច្រៀងយកច្រៀងយក សុំគោកមកត្រៀមមើលទៅមើលទៅបែបទៅអត់មុខទេ1 2 3 អឺបែបទៀតហើយប្រូភ្លេចទៀត ឥឡូវបងចាំកន្លែងណាបងច្រៀង រូបបងអ្នកក្រ បាទសុំសុំបី អូខេ គាត់ជួយបើកទៅបាត់ទៅរួចវាភ្លេចតោះ1 2 3 អើពេលនេះស៊ីម៉ោងទៀតឥឡូវមិន គូខ្ញុំអ្នកក្រប្រឹងត្រដរស់អាអងគេទយោគេឈ្មោះអាព្រៃវ៉ាន់ណាងទៅទៀមគ្មានសិនហាស្ដីខងពីចរណៃអ្នកមានតោភ្ងាស្រ ចាំផ្កាយខ្លាយជានាងទោសស្នេហ៍គ្មានកំហងបោះពី។